ញ៉ាំនំបញ្ចុកហ្នឹងណាមួយរយៈហ្នឹងនំបញ្ចុករៀងញឹកបន្តិចឲ្យតែចិត្តដល់កម្មវិធីបុណ្យចូលឆ្នាំថ្មីនិយាយពីថាកម្មវិធីច្រើនជាពិសេសគឺសង្ក្រាន្តហ្នឹងតែម្ដងហើយនៅទីណាកន្លែងណាក៏ដោយឲ្យតែធ្វើកម្មវិធីតាក់ទងនឹងសង្ក្រាន្តតាក់ទងនឹងប្រពៃណីខ្មែរគឺនំបញ្ចុកក៏ដែរខាននេះប៉ុន្តែគាត់ថាថ្ងៃនេះចិត្តចូលឆ្នាំដែរប៉ុន្តែមិនមកសង្ក្រាន្តទេពុកម៉ែបងប្អូនគឺមកកម្មវិធីខួប10ឆ្នាំនៃហាងជាមីសាឡននេះបាទគេមានសូមមកទៅតាំងផឹកណាប៉ុន្តែគាត់ថាផឹកណាខ្ញុំរវល់ធ្វើការចប់ថតទៅនឹងហើយតំបានមកគេឲ្យអស់លេងអញ្ចឹងឆ្លៀកការនេះទីកសអបអសាទរទៅកាន់ជាមីសាឡនដែលបានបើកដំណើរការរយៈពេល10ឆ្នាំអបអសាទរហេងអញ្ចឹងគាត់ទៅពេលខ្ញុំទៅដល់ព្រាមហ្នឹងគឺឃើញថាមានភ្ញៀវទៅផ្ទះអស់ខ្លះហើយទៅដល់ហ្នឹងឃើញអ៊ំម៉ាក់ខ្ញុំអ៊ំខ្ញុំអីហ្នឹងក៏កំពុងច្រៀងខារ៉ាអូខេហើយទៅកម្មវិធីរៀបថ្ងៃនេះហ្នឹងគឺគេរៀបចំជាលក្ខណៈក្រុមគ្រួសារបងប្អូនមិនមានការអញ្ជើញភ្ញៀវឲ្យច្រើនទេប៉ុន្តែគាត់ថាសិតតែគ្នាឯងហ្នឹងសប្បាយខ្ញុំហ្នឹងចាត់ទុកជាភ្ញៀវក្រោយគេហើយអញ្ចឹងទៅដល់ព្រាមហ្នឹងគឺថាដួសនំបញ្ចុកមួយចានញ៉ាំមុនគេតែម្ដងបាទចំពោះកម្មវិធីថ្ងៃនេះគឺរៀបចំម្ហូបច្រើនហ្នឹងមិនត្រឹមតែទុកមកសម្រាប់ទទួលភ្ញៀវទេគឺទុកដើម្បីចែកជូនបងប្អូនដែលគាត់អញ្ជើញទៅហ្នឹងណាក៏ចង់ពិសានំបញ្ចុកឲ្យអាចដួសយកទៅផ្ទះបានខ្លះចឹងដែរហើយនេះវិញគឺមានសាច់កងានអាំងទៀតប្រម៉ែបងប្អូនឈ្ងុយខ្លាំងមែនតើខ្ញុំញ៉ាំបានពី3ដុំដែរនិយាយថាជាតិនោះលោកអើយកាន់តែពិសេសថ្ងៃហ្នឹងមិនត្រឹមតែខួបគម្រប់10ឆ្នាំរបស់ហាងទេថែមទាំងជាថ្ងៃខួបកំណើតរបស់ម្ចាស់ហាងជាមីសាឡននេះគឺជាមីផ្ទាល់តែម្ដងនំខេកនេះស្អាត anyway happy birthday រីករាយថ្ងៃកំណើតជាមីសូមជូនពរឲ្យប្រកបរបររកស៊ីមានបានរីកចម្រើនកាក់កបធម្មតាជីវិតគូតែងតែមានភាពផ្អែមល្ហែម sweet បាទស្វាមីនេះយកនំខេកទៅប៉ាត់មុខប្រពន្ធនេះចឹងទៅបើសិនជាដាក់បាតដៃឲ្យប៉ាប្រហែលជាស្អាតជាងនេះនំខេកហ្នឹងគឺស្អាតហើយឥឡូវយើងមកភ្លក់រសជាតិម្ដងមើលគឺឃើញថាអូយឆ្ងាញ់គ្រាន់តែកាត់នំកាត់អីឲ្យព្រាមហ្នឹងគឺថាកងានដែលយើងដាក់អាំងមិញគឺឆ្អិនទៀតណាបងប្អូនបាទអាំងសិតតែផ្លូវតាមម្ដងគឺទៅទំនងខ្លងមិនទៅឈ្ងុយតាមម្ដងបើសិនជានៅផ្ទាល់អែមហ្មងកងានឆ្អិនតែកងានទៅឥឡូវទីដល់ម៉ោងទៅវិញណាប៉ុន្តែមុននឹងទៅនៅឆ្លៀបប៉ាម្សៅគ្នាលេងទៀតបាទអរគុណច្រើនហេងឆ្នាំថ្មីទាំងអស់គ្នាហាងជាមីសាឡនមានទីតាំងស្ថិតនៅតូមមុខសាឡនអន្តរជាតិ ISPP ផ្លូវ60ម៉ែត្រ